ួនខ្ញុំនិងខ្ញុំរៀបផ្លែច្រើនមែនទែនអញ្ចឹងខ្ញុំបាច់យើងទឹកឆាអ្នកថ្ងៃស្អែកដែលហេអកុនត្រានចំពោះការមើលនៅរបៀបនៃការបេះដៃរបស់ខ្ញុំខ្ញុំតាមប្រហែលជាលក្ខណៈហ្នឹងមួយខែកន្លះហើយហើយវាមានគួរវិញវិញអញ្ចឹងល្អចា៎នេះវារៀងសັດចុះទីភ័យយើងដូចគ្នាតែយើងបោះចោលទៅ